ដល់សម្តេចលោកជំទាវអស់លោកលោកស្រីដែលបានអញ្ជើញមកទស្សនាក្នុងទីនេះក្តីនៅតាមគេថាងដីសូមរីករាយជាមួយខ្ញុំបាទកណ្ដាលរាត្រីស្រីហាយជូនដល់លោកឪពុកអ្នកម្ដាយដែលកំពុងតែទស្សនានៅតាមគេហដ្ឋានផងដែរសូមអរគុណ។